កាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនពីវិធីលាយលេខខាត់ស្បែកប្រើសម្រាប់ដងខ្លួនដែលអាចធ្វើឲ្យស្បែករបស់បងប្អូនកាន់តែសលឿនឃើញថាប្លែកតាំងពីប្រើលើកដំបូងជាមួយនឹងរូបមន្តដ៏សាមញ្ញនេះរូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីតោះទៅមើលពីរបៀបធ្វើទាំងអស់គ្នាសម្រាប់គ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការនោះគឺលេលាបខ្លួនបន្ទាប់មកបងប្អូនត្រូវការមើមពន្លៃប្រសិនបើបងប្អូនមានម្សៅពន្លៃក៏អាចដាក់បានដែរបន្ទាប់មកទៀតបងប្អូនត្រូវការក្រូចឆ្មាដំបងដាក់មើមពន្លៃម៉ត់ចំនួន2ស្លាបព្រាបាយចូលទៅក្នុងចានស្អាតមួយមើមពន្លៃនឹងជួយឲ្យស្បែកសភ្លឺថ្លានិងបំបត្តិស្នាមអុចខ្មៅចេញពីស្បែករបស់បងប្អូនបានដោយធម្មជាតិបន្ទាប់មកដាក់លេលាបខ្លួន2ស្លាបព្រាបាយលេលាបខ្លួននឹងធ្វើឲ្យស្បែករបស់បងប្អូនរលោងនិងសបានយ៉ាងឆាប់រហ័សហើយចុងក្រោយដាក់ទឹកក្រូចឆ្មា3ស្លាបព្រាបាយក៏បញ្ចូលគ្នាឲ្យបានសព្វល្អឥឡូវនេះសូមទៅមើលពីរបៀបប្រើទាំងអស់គ្នាលាបថ្នមនៅលើស្បែករបស់បងប្អូននិងម៉ាស្សារយៈពេល5នាទីនៅពេលដែលបងប្អូនលាបនិងម៉ាស្សារួចរាល់ហើយទុកវាចោលរយៈពេល15ទៅ20នាទីទៀតសម្លៀងទឹកចេញលាបឡេឬក្រែមផ្ដល់សំណើមបន្ទាប់ពីលាងទឹករួចដើម្បីទទួលបានលទ្ធផលល្អបំផុតប្រើរូបមន្តនេះ5ទៅ6ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់វានឹងជួយធ្វើឲ្យស្បែកទន់រលោងសបត់ខ្ចីដូចជាការដាក់វីតាមីននៅលើស្បែករបស់បងប្អូនអញ្ចឹងសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងពន្លឺបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតបាយបាយ